ពេលមិនទាន់មកដល់វាសនាមិនទាន់មកដល់ពេលមកដល់អ្វីក៏បានសម្រេចដែរណាគ្រាន់តែចាំកលៈទេសៈតែប៉ុណ្ណោះវាសនាបានកំណត់រួចអស់ទៅហើយនេះហើរចេញពីស្ទឹងឡើងលើមេឃលើលោកនេះអ្នកក្លាហានមានច្រើនណាស់ហើយអ្នកមានឆន្ទៈធំក៏មានច្រើនដែរតែអ្នកសម្រេចកិច្ចការធំមានតិចណាស់ពីព្រោះបើលោកចង់ហោះហើរឡើងលើមេឃ